ចុកចាប់ឈឺផ្សាមួនចិនប្រាថ្នាថាមាននិស័យគប់ស្នេហ៍ងងឹតសូនអត់រស្មីចំណងនិស័យផ្ដាច់ចិត្តពិតចិត្តស្មាក់លើស្រីតែមួយមួអូនជាព្រះពេញលោកសង្ឃាបងមិនខ្លាចស្លាប់ចំពោះកូននេះណាក្នុងខ្ញុំចិនដាមិនដាស្រីព្រមអត់ប្រកាសទេសំដីស្រីស្មោះឆ្លើយប្រាប់មកបងដួងចិត្តសង្ឃឹមកេងចាំកេងសងថ្ងៃនេះនួនល្អងក្រឡាំងសំដីស្ដាយណាស់ដៃចិត្តដែលខំរាំងសាមិនដឹងស្មានថាស្នេហ៍បរាជ័យតស៊ូប៉ុណ្ណឹងនៅមិនប្រណីឲ្យបងរីងរៃអស់មួយជីវិតមិនដឹងស្មានថាស្នេហ៍បរាជ័យតស៊ូប៉ុណ្ណឹងនៅមិនប្រណី